Tari Goa គឺជាម្សៅលាបខ្លួនទីរក់និងកូម៉ាន้อมចូលនឹងចាយចាយផ្ដាច់មុខដោយក្រុមហ៊ុន Ariong Pharma Cambodia ពិតជាជន់ក៏រៀបខ្លាំងមែនបាទលោកកុយបាទពុះ2ចាប់បងប្រាក់100,000រៀលនៅក្រុងប៉ោយប៉ែតពូក2 100,000 រៀលពូក1 50,000 រៀលណាអ្នកលក់ប្រហែលជាចំនួនលិញទិញពូកនេះចំណេញមួយប្រហែលជា50ដុល្លារណាពូកមួយចំណេញ50ដុល្លារវាមិនខុសទេបាទឥឡូវបើមិនបងខ្ញុំយកពូកវិធីសាស្ត្រហ្នឹងណាបាទមន្ត្រីអីមន្ត្រីល្អម៉េះលោកបាទចាប់បានពុះ2ឲ្យបង់100,000រៀលបាទក្រុងប៉ោយប៉ែតអញ្ចឹងបានកុយដេកស៊ីឆ្អែតជីឡាន507ទំនើបបាទពេលម្ចាស់ពុះសុំលោកកុយបន្ធូរបន្ថយលោកកុយថាបើគ្មានលុយបង់ទេទៅពុះចោលណាទៅចាប់មួយម៉ាត់នេះត្រឹមពុះបាទម្ចាស់ពុះនោះសំត្រឹមពុះសំឡៃឆ្លងទៅ34គីឡូបាទតែខ្ញុំប្រំបង់ជូនហើយឲ្យរងចាំទៀតលោកកុយអាណិតតែអ្នកអូរ៉ាទេសគាត់ដាច់បាយដាច់ទឹកដាច់มันสําคัญเด้สําคัญគាត់ត្រូវការរទេះគាត់ទៅអូសរកស៊ីបន្តទៀតតើមានថ្នាក់ដឹកនាំណាបានដឹងបើកភ្នែកមើលគាត់អត់អ្នករងទុកគឺប្រជាពលរដ្ឋអ្នកសើចសប្បាយជីឡានទំនើប507 407មានអា607ទេឥឡូវអត់ទេហើយលោកកុយតម្លើងទេប៉ុន្តែឡានទំនើបទំនើបមកភ្លាមភ្លាមដែរបាទជួយខមមិនផងបាទហើយឲ្យអស់លោកកុយនោះគាត់បានឃើញបាទសើកុយទូតណាហ្នឹងហើយបាទហើយកុយញ៉េះកុយញ៉េះបាទពិតជាសាហាវមែនសាហាវតាមពិតពូ2សោះគួរតែអនុគ្រោះបិទភ្នែកបិទច្របោះឲ្យគាត់ទៅគាត់ចេញប្រមាណបាទហើយលេខដាក់មកយកទៅថ្លឹង34គីឡូពូហ្នឹងបាទហើយអញ្ចឹងអស់100,000ឲ្យបងពុនបាទហើយអញ្ចឹងបានថាចុះបើមមអានោះពូកសម្លៃផងហើយចុះតម្រាប់អាពូកនោះវាអេប៉ុងវាដៃទៀតបាទមានដៃមិនកាត់ធូនទៀតហើយកាត់ធូនទៀតហ្នឹងកាន់អស់លុយច្រើនជាងទៀតណាបាទអញ្ចឹងអ្នករកស៊ីតាមនំគាត់សំណពោទៅដល់លោកកុយថាតំណែងកប៉ិចកប៉ុកអញ្ចឹងគួរអនុគ្រោះឲ្យពូកគាត់ទៅព្រោះគាត់បានតែលុយចំណេញតិចតួចទេពូកវាមិនដែរចំណេញមួយពូកឆ្ងាយទៅវាទេបាទចំណេញជាង10 20រៀលហ្នឹងបាទហើយដល់ពេលលោកយកពុនពុះ2នឹងអស់100,000រៀលហើយសួរតែគ្នាបានអីចំណេញវាសោះវាសឹងតែខាតទៀតបាទសូមលោកប្រធានកុយរដ្ឋមន្ត្រីកុយរដ្ឋកោបាទមើលកូនចៅរបស់លោកនៅប៉ោយប៉ែតបាទច្រកប៉ោយប៉ែតផងបាទកុំឲ្យអាក្រក់ដល់ឋានៈហ្នឹងពេកបាទម៉េចគេអាងអីអាងថាគណៈបព្វជិជនឈ្នះដាច់អីរភ័យអីធ្វើអីក៏បានដែរចឹងអីចរិតអស់លោកដូចជាមិនស្រួលសោះវាឆ្ងាញ់ត្រង់គ្នាសូមអង្វរថាបងហើយសុំធូរថ្លៃតិចទៅអើគាត់ឆ្លើយមកអើបើអត់មានលុយបង់ទេទុកពូកហ្នឹងហើយពូកហ្នឹងហើយបើទុកហ្នឹងគាត់ចុះដេកបាត់លើហើយណាសុំទុកឲ្យចឹងដូចខ្ញុំនិយាយមកចឹងគឺថាពូកហ្នឹងទាតម្លៃហ្នឹងបើមិនមានយកលុយមកបង់ទេក៏គាត់ទុកដេកហ្នឹងទៅបានន័យថាពូកហ្នឹងតម្លៃហ្នឹងវាតម្លៃនឹងទិញទៅហើយវាសឹងថាចិត្តតម្លៃទិញទៅហើយបាទហើយរឿងអីគ្នាយកទៅចំណេញមិនហ៎ចិត្តហ្មងបាទអង្ហើយណាឲ្យគ្នាអោអតេះហ្នឹងវាចងាយតិចហ្នឹងឲ្យវាបានចំណេញ5រៀលទៅ10រៀលអីទៅណាបាទហ្នឹងហើយពីពូកហ្នឹងហើយនេះលេងយកអាទឹកដើមទឹកកាបណ្ដោយដូចជាលោកមន្ត្រីកយហើយចេះតែមានមន្ត្រីមួយចំនួនរដ្ឋមន្ត្រីមួយចំនួនរើសបុគ្គលិកដែលជាមន្ត្រីបែបហ្នឹងទៅធ្វើការដែរនេះរាល់ថ្ងៃបាទចេះតែយកមន្ត្រីធនហ្នឹងទៅធ្វើការដែរមិនដឹងថាគាត់ចេះច្បាប់រៀនច្បាប់ចេះអសររៀនអសរហ្នឹងបានតែណាណាបានចូលធ្វើកយរបៀបហ្នឹងវាខូចបាទវាខូចកិត្តិយសបាទរហូតដល់កុយផ្សេងដែរគេប្រឹងប្រែងធ្វើល្អនោះគាត់ណាកុយមួយពីរធ្វើចរិតអញ្ចឹងនេះបែរទៅមន្ត្រីឋានៈធំមួយចំនួននោះហាក់បីដូចជាងងឹតភ្នែកមើលមិនឃើញថាអ្វីជាសអ្វីដែលខ្មៅអ្វីដែលសមមិនសមឬក៏អស់លោកថាខ្ញុំមើលមិនគ្រប់មនុស្សច្រើនបាទមើលមិនគ្រប់មនុស្សច្រើនប៉ុន្តែលោកធ្វើខ្លួនឯងខុសនិយាយចំហ្មងបកគលម្នាក់ឲ្យមើលរហូតដល់6ខែត្រង់មករហូតដល់ឥឡូវនៅដដែលយ៉ាងម៉េចទៅហើយចុះអ្នកដែលនៅកាន់កាប់ខែតនោះតាំងពីយូរហើយអត់បានឡើងធ្វើធំសោះនោះទៅម៉េចបាទអាហ្នឹងម៉េចអត់ចេះវិធីសាស្ត្រគេហៅស្អីសម័យឥឡូវគេហៅអីលុញពងហ្នឹងហើយសម័យគេហៅសម័យលុញពងបាទអត់ចេះលុញពងមេបាទឲ្យឡើងហ្នឹងហើយ